បាទលោកដូណាល់ត្រាំនឹងហៅទូរស័ព្ទមកមេដឹកនាំកម្ពុជានិងថៃបាទនៅថ្ងៃទី10ខែធ្នូនេះដើម្បីពិភាក្សារកច្រកបញ្ចប់ការប្រយុទ្ធគ្នារវាងកម្លាំងទាំងពីរបាទកងកម្លាំងទាំងពីរដែលកំពុងកើនឡើងកម្ដៅដោយបាយពុះពេលនេះការបញ្ជាក់របស់លោកត្រាំបែបនេះធ្វើឡើងនៅក្នុងអំឡុងពេលលោកបាទចូលរួមក្នុងព្រឹត្តិការណ៍មួយកាលពីល្ងាចថ្ងៃអង្គារបាទទី9ខែធ្នូនៅរដ្ឋបាទ Pennsylvania សហរដ្ឋអាមេរិកចំនួនបាទព្រំដែនរវាងកម្ពុជានិងថៃជាចំនួនមួយបាទក្នុងក្នុងចំណោមចំនួនចំនួន8ដែលមេដឹកនាំអាមេរិករូបនេះអះអាងថាលោកបានបញ្ចប់វាដោយនយោបាយការដំឡើងពន្ធនិងគោលនយោបាយសន្តិភាពរបស់រដ្ឋបាលរបស់លោកនេះបញ្យងតាមការចេញផ្សាយដោយសារព័ត៌មាន Bloomberg បាទឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំអ្នកផ្ដួចផ្ដើមបង្កើតឲ្យមានកិច្ចព្រមព្រៀងសន្តិភាពកម្ពុជានិងថៃដែលនាយករដ្ឋមន្ត្រីចិត្តខ្ទាតចេញពីតំណែងរបស់ថៃលោកអានុទីនឆានវិរៈគុលទើបប្រកាសហែកចោលនិងហៅទូរស័ព្ទមកមេដឹកនាំកម្ពុជានិងថៃនៅថ្ងៃទី10ខែធ្នូដើម្បីពិភាក្សារកច្រកបញ្ចប់ការប្រយុទ្ធគ្នារវាងកងកម្លាំងទាំងពីរដែលកំពុងឡើងកម្ដៅដោយបាយពុះការបញ្ជាក់បែបនេះធ្វើឡើងក្នុងអំឡុងពេលលោកចូលរួមក្នុងព្រឹត្តិការណ៍មួយកាលពីល្ងាចថ្ងៃអង្គារទី9ខែធ្នូនៅរដ្ឋ Pennsylvania សហរដ្ឋអាមេរិកចំនួនព្រំដែនរវាងកម្ពុជានិងថៃជាចំនួនមួយក្នុងចំណោមចំនួនចំនួន8ដែលមេដឹកនាំអាមេរិករូបនេះអះអាងថាលោកបានបញ្ចប់វាដោយនយោបាយការដំឡើងពន្ធនិងគោលនយោបាយសន្តិភាពរបស់រដ្ឋបាលលោកនេះបើយោងតាមការចុះផ្សាយដោយសារព័ត៌មាន Bloomberg ការប៉ះទង្គិចប្រដាប់អាវុធរវាងប្រទេសជិតខាងនៅអាស៊ីអាគ្នេយ៍ទាំងពីរដែលបង្កឡើងដោយយោធាឃ្លានសង្គ្រាមថៃបានផ្ទុះឡើងកាលពីចុងសប្តាហ៍មុននិងបានឡើងកម្ដៅកាន់តែខ្លាំងនៅប៉ុន្មានថ្ងៃចុងក្រោយនេះបន្ទាប់ពីសម្ដេចតេជោហ៊ុនសែននាយឧត្តមសេនីយ៍ផ្កាយមាស5ផុតលេខប្រកាសឲ្យកងកម្លាំងកម្ពុជាបាញ់តតបវិញកាលពីថ្ងៃ9ខែធ្នូក្រោយស៊ូទ្រាំមិនតតបអស់រយៈពេល24ម៉ោងនៅក្នុងការប៉ះទង្គិចប្រដាប់អាវុធនេះកម្លាំងនៃប្រទេសទាំងពីរបានបាញ់កាំភ្លើងធំប្លង់ដាក់គ្នាទៅវិញទៅមកហើយយោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែកវាយប្រហារលើកងកម្លាំងនិងពលរដ្ឋស៊ីវិលកម្ពុជាជាច្រើនទីតាំងយ៉ាងសាហាវព្រៃផ្សៃនិងយងខ្មងបំផុតការជួយជ្រោមជ្រែងលើកចុងក្រោយបំផុតរបស់លោកត្រាំក្នុងចំនួនរវាងប្រទេសជិតខាងទាំងពីរគឺការចូលរួមធ្វើជាអ្នកត្រួតពិនិត្យនិងជាសាក្សីក្នុងពិធីចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមស្តីពីសន្តិភាពរវាងកម្ពុជានិងថៃនៅទីក្រុងកូឡាឡាំពួរកាលពីថ្ងៃទី26ខែតុលាដែលនាយករដ្ឋមន្ត្រីថៃអាយុ4ខែអានុទីនទើបប្រកាសហែកចោលកាលពីពេលថ្មីថ្មីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកម៉ាកូរូប៊ីអូបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារទី9ខែធ្នូដោយជំរុញឲ្យភាគីទាំងពីរបញ្ឈប់អរិយភាពជាបន្ទាន់ការពារជនស៊ីវិលនិងស្នើឲ្យភាគីទាំងពីរវិលត្រឡប់ទៅរកវិធានការកាត់បន្ថយភាពតានតឹងដែលបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពួរដែលបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាកន្លងទៅនេះ។